ជាកិច្ចចាប់ផ្ដើមលោកសុកខេមរៈនិងអ្នកនាងហុងចិនដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់មន្ត្រីរុស្ស៊ីថាលោកអាសាតមេដឹកនាំស៊ីរីមានអារម្មណ៍ល្អបន្ទាប់ពីរងការវាយប្រហារមីយ៉ាន់ម៉ាប្រកាសធ្វើមេតភូមិនិវត្តជនជាតិរ៉ូហីងយ៉ាមួយគ្រួសារដំបងបង្អស់ក្រុមហ៊ុនអាកាសចរចិនបានបង្វែរការហោះហើរបន្ទាប់ពីបុរសម្នាក់បានចាប់បុគ្គលិកយន្តហោះជាចំណាប់ខ្មាំងមានការដើរដង្ហែក្បួនដើម្បីវិទ្យាសាស្ត្រនៅរដ្ឋធានី Washington និងនៅទូទាំងពិភពលោកនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានបទសម្ភាសន៍ភាគទី3ដែលជាភាគបញ្ចប់ជាមួយលោកយីរ៉ូសាសាស្ត្រាចារ្យជំនាញសិក្សាអភិវឌ្ឍនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញអំពីផលប៉ះពាល់នៃការធ្វើចំណាកស្រុករបស់ពលរដ្ឋខ្មែរសេចក្តីរាយការណ៍អំពីការសិក្សាថ្មីមួយរកឃើញថាពលរដ្ឋអាមេរិកម្នាក់ក្នុងចំណោម4នាក់ប្រើប្រាស់អ៊ីនធឺណិតស្ទើរឥតឈប់ឈរលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍សេចក្តីរាយការណ៍នេះនិងសេចក្តីរាយការណ៍មួយចំនួនទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកសុកខេមរៈនិងអ្នកនាងហុងចិនដាសូមអញ្ជើញលោកខេមរៈមុនចា៎បាទសូមអរគុណមូរីវ៉ាន់ទីភ្នាក់ងារព័ត៌មាន AP បានរាយការណ៍មកថាក្រុមអ្នកនយោបាយរុស្ស៊ីបានជួបជាមួយនឹងប្រធានាធិបតីសេរីបាសៀអាសាតដែលអារម្មណ៍របស់គាត់ត្រូវគេពិពណ៌នាថាល្អធម្មតាមួយថ្ងៃបន្ទាប់ពីមានការវាយប្រហារតាមអាកាសរបស់ក្រមសម្ព័ន្ធមិត្តប្រចាំប្រទេសបើតាមទស្សនៈរបស់លោកអាសាតបានឲ្យដឹងថាការវាយប្រហារតាមអាកាសដែលជាការឆ្លើយតបទៅនឹងការចោទប្រកាន់ពីការដែលកងទ័ពសេរីបានប្រើប្រាស់អាវុធគីមីវាយប្រហារនៅក្នុងក្រុងដូម៉ានោះនឹងធ្វើឲ្យប្រទេសរបស់លោកមានសាមគ្គីភាពនេះបើយោងតាមសមាជិកសភាជាន់ទាបរបស់រុស្ស៊ី Dmitry Sablin ដែលត្រូវបានសារព័ត៌មានរុស្ស៊ីដកស្រង់សម្ដីមកផ្សព្វផ្សាយអភិបាលរដ្ឋនៅក្នុងតំបន់ Khanty Mansinskis នៃប្រទេសរុស្ស៊ីគឺលោកស្រី Natalia Komarova ក៏បានចូលរួមនៅក្នុងកិច្ចប្រជុំនៅថ្ងៃអាទិត្យនេះដែរលោកស្រីបានថ្លែងថាលោកប្រធានាធិបតីអាសាតមានអាកប្បកិរិយាវិជ្ជមាននិងមានអារម្មណ៍ល្អលោកស្រីត្រូវគេដកស្រង់សម្ដីមកបញ្ជាក់បន្ថែមថាលោកអាសាតបានប៉ាន់ប្រមាណថានឹងចំណាយទឹកប្រាក់អស់400លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងការកសាងប្រទេសឡើងវិញបន្ទាប់ពីសង្គ្រាមប្រទេសមីយ៉ាន់ម៉ាបានឲ្យដឹងកាលពីថ្ងៃសៅរ៍ថាខ្លួនបានធ្វើមេតភូមិនិវត្តជនជាតិជនភៀសខ្លួនរូហីងយ៉ាដំបងបង្អស់មួយគ្រួសារត្រឡប់មកកាន់មីយ៉ាន់ម៉ាវិញអង្គការឃ្លាំមើលសិទ្ធិមនុស្សនិយាយថាចំណាត់ការនេះបានធ្វើឲ្យសាធារណជនមានការភ្ញាក់ផ្អើលដោយសារតែការព្រួយបារម្ភផ្នែកសន្តិសុខចំពោះជនភៀសខ្លួនរូហីងយ៉ាដែលនឹងត្រឡប់មកវិញនៅមិនទាន់ដោះស្រាយនៅឡើយអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនបាននិយាយកាលពីថ្ងៃសុក្រថាស្ថានភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ានៅមិនទាន់អំណោយផលសម្រាប់ការធ្វើមាតុភូមិនិវត្តដោយសុវត្ថិភាពមានកិត្តិយសនិងដោយនិរន្តរភាពនោះទេការទទួលខុសត្រូវចំពោះការបង្កើតឲ្យមានស្ថានភាពល្អប្រសើរឡើងវិញនៅតែជាសមត្ថកិច្ចរបស់អាជ្ញាធរមីយ៉ាន់ម៉ាហើយការទទួលខុសត្រូវនេះគឺមានលើសពីការរៀបចំហេដ្ឋារចនាសម្ព័ន្ធទៅទៀតមីយ៉ាន់ម៉ាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាគ្រួសាររ៉ូហីងយ៉ាមួយដែលមានសមាជិក5នាក់បានរៀបចំដំណើរការធ្វើមាតុភូមិនិវត្តន៍រួចរាល់ហើយហើយកំពុងតែស្នាក់នៅជាបណ្ដោះអាសន្នជាមួយនឹងសាច់ញាតិរបស់ពួកគេនៅក្នុងក្រុងមុងដូក្បែរព្រំប្រទល់រវាងប្រទេសមីយ៉ាន់ម៉ានិងបង់ក្លាដេសសេចក្តីថ្លែងការណ៍នេះបានឲ្យដឹងទៀតថាក្រុមគ្រួសារនេះត្រូវបានគេផ្ដាល់បានផ្ទៀងផ្ទាត់អត្តសញ្ញាណជាតិមួយក៏ប៉ុន្តែបាននេះមិនបានកំណត់អត្តសញ្ញាណរបស់ពួកគេថាមានសញ្ជាតិមីយ៉ាន់ម៉ានោះឡើយមេដឹកនាំជនជាតិភៀសតិចរូហីងយ៉ាបានបដិសេធបាននេះដោយនិយាយថាពួកគេចង់បានសិទ្ធិនិងសញ្ជាតិពេញលេញសម្រាប់ពលរដ្ឋរូហីងយ៉ាដែលបានប្រឈមនឹងការធ្វើទុកបុកម្នេញនៅក្នុងប្រទេសមីយ៉ាន់ម៉ាអស់រយៈពេលរាប់ទសវត្សរ៍មកហើយនោះយន្តហោះដឹកអ្នកដំណើរប្រទេសចិនមួយគ្រឿងទៅកាន់ទីក្រុងប៉េកាំងបានបង្វែរការហោះហើររបស់ខ្លួនទៅកាន់ប្រទេសចិនភាគកណ្តាលវិញនៅថ្ងៃអាទិត្យនេះបន្ទាប់ពីអ្នកដំណើរម្នាក់បានចាប់អ្នកបម្រើការលើយន្តហោះជាចំណាប់ខ្មាំងដោយប្រើប៊ិចជាអាវុធនេះបើតាមការអះអាងរបស់ក្រុមអាជ្ញាធរអ្នកដំណើរទាំងអស់ហើយនិងក្រុមអាកាសយានិកទាំងអស់នៃយន្តហោះលេខ
មួយពាន់បីរយហាសិបបានចាក់ចេញពីយន្តហោះដោយសវត្ថភាពបន្ទាប់ពីចុះចតនៅក្នុងទីក្រុងហ្សាងស៊ូកាលពីម៉ោង16នេះទោះបីជាមានហេតុការណ៍ដែលអាជ្ញាធរបានបរិយាយថាជាការរំខានដោយខុសច្បាប់ដោយគ្មានបញ្ជាក់ពីបញ្ហាជាក់លាក់ក្តីជើងហោះហានេះបានហោះចេញនៅម៉ោង8:40នាទីព្រឹកចេញពីទីក្រុង ឆាងសានៅក្នុងខេត្តយូណានហើយគ្រោងនឹងចុះចតនៅក្នុងទីក្រុងប៉េកាំងម៉ោង11ព្រឹកក្រុមអាជ្ញាធរអាកាសចរប្រទេសចិននិយាយនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនលើគេហទំព័រថាយន្តហោះដែលត្រូវបង្វែរការហោះហើរនេះគឺនៅពេលដែលមានបរិមាណអ្នកបានចាប់បុគ្គលិកបម្រើការលើយន្តហោះម្នាក់សេចក្តីប្រកាសព័ត៌មានដដែលបាននិយាយថាបញ្ហានោះត្រូវបានដោះស្រាយនៅម៉ោង1:07នាទី នៅរុស្ស៊ីថ្ងៃដដែលក៏ប៉ុន្តែមិនបានបញ្ជាក់ពីព័ត៌មានលម្អិតនោះនៅឡើយទេការដើរដង្ហែក្បួនដើម្បីវិទ្យាសាស្ត្រឬ March for Science ប្រចាំឆ្នាំលើកទី2ត្រូវបានប្រារព្ធធ្វើឡើងនៅសួន National Mall ក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃសៅរ៍ហើយព្រឹត្តិការណ៍ស្រដៀងគ្នានេះជាង200ត្រូវបានប្រារព្ធធ្វើឡើងនៅទូទាំងពិភពលោក មនុស្សរាប់ពាន់នាក់បានចូលរួមក្នុងព្រឹត្តិការណ៍ដ៏សំខាន់នេះក្នុងរដ្ឋធានីវ៉ាស៊ីនតោនប៉ុន្តែចំនួនអ្នកចូលរួមគឺតិចជាងកាលពីឆ្នាំមុនយ៉ាងខ្លាំងការដើរដង្ហែក្បួនកាលពីថ្ងៃសៅរ៍ត្រូវបានធ្វើឡើងបន្ទាប់ពីមានភាពចលាចលទៅលើគោលនយោបាយវិទ្យាសាស្ត្រក្រោមរដ្ឋបាលរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំការផ្លាស់ប្តូរពាក់ព័ន្ធនឹងវិទ្យាសាស្ត្រពីសិទ្ធិវិមានបានធ្វើឲ្យសហរដ្
ធ្វើឲ្យអាមេរិកឆ្លៀសវៃឡើងវិញម្ដងទៀតដែលស្រដៀងទៅនឹងពាក្យស្លោករបស់លោកប្រធានាធិបតីត្រាំដែលនិយាយថាធ្វើឲ្យអាមេរិកអស់ចារឡើងវិញម្ដងទៀត ប៉ុន្តែអ្នករៀបចំការដើរដង្ហែក្បួននេះនិយាយថាការវាប្រហារទៅលើវិទ្យាសាស្ត្រមិនមែនទៅតែចាប់ផ្ដើមជាមួយនឹងរដ្ឋបាលលោកត្រាំនោះទេអរិយាពេលជាច្រើនទស្សវត្សមកហើយពួកគេនិយាយថាមនុស្សកុំវិជាមានឥទ្ធិពលទៅលើផោះតាំងស្ដីពីបញ្ហាសុខភាពស្ត្រីអំពើហិង្សាដោយសារកំភ្លើងនិងប្រធានបទដ៏ជំរងចម្រាស់ដទៃទៀត យោធាអ៊ីស្រាអែលនិយាយនៅថ្ងៃអាទិត្យនេះថាខ្លួនបានកំទេចរូងក្រំដីដែលសាងសង់ដោយក្រុមជីវពលហាម៉ាស់ដើម្បីលួចចូលទៅកាន់ទឹកដីអ៊ីស្រាអែលវិរៈសេនីយ៍ឯកជូណាថានខុនរីកឹសអ្នកនាំពាក្យយោធាបាននិយាយថារូងក្រំដីរបស់ហាម៉ាស់បានតបជាប់ទៅប្រព័ន្ធដែលគេបានជីកនៅភាគខាងជើងនៃតំបន់កាហ្សាស្ទ្រីបហើយចូលទៅកាន់ប្រទេសអ៊ីស្រាអែលនៅជិតភូមិណាហ្សាអូស៊ី នេះជាលើកទី5ហើយដែលអ៊ីស្រាអែលបានកំទេចរូងក្រំដីរបស់ហាម៉ាស់នៅក្នុងរយៈពេលជាច្រើនខែកន្លងមកនេះលោកខុនរីកឹសបានថ្លែងថារូងក្រំដីនេះនៅជាប់នឹងទីតាំងមហាបាតកម្មដែលអ៊ីស្រាអែលនិយាយថាក្រុមហាម៉ាស់ប្រើប្រាស់រូងនោះដើម្បីវាយប្រហារលោកខុនរីកឹសបានថ្លែងបញ្ជាក់ថាក្រុមហាម៉ាស់បានសាងសង់រូងក្រំដីនេះតាំងពីសង្គ្រាមនៅក្នុងឆ្នាំ2014 អ៊ីស្រាអែលបានដាក់អធិភាពខ្លាំងចំពោះការបញ្ឈប់ការគំរាមកំហែងដោយរូងក្រំដីនេះចាប់តាំងពីក្រុមហាម៉ាស់បានជ្រៀតចូលអ៊ីស្រាអែលនៅក្នុងអំឡុងពេលសង្គ្រាមអូកាអ៊ីរ៉ង់នៅអាមេរិកចំនួន2បានស្វាគមន៍នឹងការវាយប្រហារផ្លូវអាកាសដែលដឹកនាំដោយសហរដ្ឋអាមេរិកទៅលើទីតាំងអាវុធគីមីស៊ីរីដោយនិយាយថាប្រតិបត្តិការនេះនឹងជួយសង្គ្រោះជីវិតមនុស្សនៅក្នុងសង្គ្រាមនៅក្នុងប្រទេសស៊ីរី អលងអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ភាគទី3ដែលជាភាគបញ្ចប់ជាមួយលោកយីរ៉ូសាសាស្ត្រាចារ្យជំនាញសិក្សាអភិវឌ្ឍនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញអំពីផលប៉ះពាល់នៃការធ្វើចំណាក់ស្រុករបស់ពលរដ្ឋខ្មែរសេចក្តីរាយការណ៍អំពីប្រទេសឥណ្ឌូនេស៊ីបោះជំហានទៅមុខលើគម្រោងផ្លាស់ប្តូរទីតាំងរដ្ឋធានីរបស់ខ្លួនទៅតាំងនៅទីផ្សេងវិញហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញ
ាមេរិកាំងម្នាក់ក្នុងចំណោម4នាក់ប្រើប្រាស់អ៊ីនធឺណិតស្ទើរឥតឈប់ឈរហើយនឹងសេចក្តីរាយការណ៍អំពីអង្គការសិទ្ធិមនុស្សអាមេរិករិះគន់ទូគីខ្លាំងៗចំពោះការបង្ក្រាបលើបណ្ដាញសង្គមអ
អស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington លោកយីរ៉ូសាសាស្ត្រាចារ្យជំនាញសិក្សាអភិវឌ្ឍនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានធ្វើបទបង្ហាញទៅលើការសិក្សាស្រាវជ្រាវរបស់លោកដែលស្ដីអំពីការធ្វើចំណាក់ស្រុកនឹងកសិករខ្នាតតូចនៅកម្ពុជានៅក្នុងសន្និសីទសិក្សាតំបន់អាស៊ីប្រចាំឆ្នាំក្នុងរដ្ឋធានី Washington ដែលបានប្រព្រឹត្តឡើងកាលពីថ្ងៃទី22ដល់ថ្ងៃទី25ខែមីនាកន្លងទៅនេះអ្នកនាងហុងចិនដានៃ VOA បានទៅចូលរួមក្នុងសន្និសីទលំដាប់ពិភពលោកដែលមានការចូលរួមធ្វើបទបង្ហាញពីអ្នកជំនាញការសាស្ត្រាចារ្យនិងនិស្សិតក្នុងវិស័យផ្សេងផ្សេងគ្នាមកពីទូទាំងពិភពលោកនោះហើយបានសម្ភាសលោកយីរ៉ូសាអំពីផលប៉ះពាល់នៃការធ្វើចំណាក់ស្រុករបស់ពលរដ្ឋខ្មែរសំលោកអ្នកនាងស្ដាប់បទសម្ភាសភាគទី3ដែលជាភាគបញ្ចប់នេះដូចតទៅចាអញ្ចឹងក្រោយពីសិក្សាហើយនឹងរកឃើញហើយតើអ្វីទៅជាអនុសាសន៍នៃការសិក្សារបស់លោកចាដោយសារនៅស្រុកខ្មែរយើងទីមួយការធ្វើចំណាក់ស្រុកគឺយើងអាចឲ្យគាត់យើងអាចអត់ប្រឈប់អីអញ្ចឹងតែពេលនៅគោលនយោបាយរបស់ស្រុកខ្មែរយើងថែមទាំងលើកទឹកចិត្តឲ្យមនុស្សធ្វើចំណាក់ស្រុកជាគោលនយោបាយរបស់រដ្ឋាភិបាលយើងចឹងអានឹងមួយជាបាតុភូតសង្គមមួយដែលវាទៅមុខធម្មតាប៉ុន្តែអ្វីដែលយើងចង់ប្រាប់គឺប្រសាកសកម្មវានៅតែដើរតួសំខាន់នៅក្នុងជនទីជនបទរបស់ប្រទេសកម្ពុជាយើងអញ្ចឹងបើសិនជាយើងអាចរដ្ឋាភិបាលគាត់អាចផ្ដល់ការគ្រប់គ្រងជំនួយទៅលើការធ្វើកសិកម្មឧទាហរណ៍ថាអ្វីដែលយើងរកឃើញនៅក្នុងនេះមួយគឺការផ្លាស់ប្ដូររបស់កសិកម្មហ្នឹងគឺការផ្លាស់ប្ដូរពីការធ្វើកសិកម្មបែបប្រពៃនេះទៅលើអ្វីដែលទំនើបជាងមុនឧទាហរណ៍គាត់ប្រើម៉ាស៊ីនច្រើនជាងមុនគាត់ប្រើជីគីមីគាត់ប្រើថ្នាំច្រើនជាងមុនប៉ុន្តែការប្រើជីគីមីការប្រើថ្នាំច្រើនជាងមុនហ្នឹងវាអត់មានគាត់ងំនេះធ្វើដែលគ្មានការគ្រប់គ្រងពីស្ថាប័នមានន័យថាជាអតីតតាតាំងពីបច្ចេកទេសប្រើតាំងពីថាតាប្រើជីណាប្រើថ្នាំណាប្រើពូជណាបើសិនជាយើងមានការគ្រប់គ្រងឲ្យគាត់បែបហ្នឹងគាត់អាចសន្សំបានច្រើនអតីតតាបើសិនជាអត់ទេការជ្រើសរើសប្រើអាបច្ចេកវិទ្យាទំនើបក្នុងការធ្វើកសិកម្មហ្នឹងគឺពឹងទៅលើបទពិសោធន៍ផ្ទាល់ខ្លួនអតីតតាខ្ញុំថ្ងៃនេះសាក់ជីនេះអត់សូវល្អអញ្ចឹងអត់ទៅក្រោយទិញអាជីថ្មីមើលចាទៅទីហ្នឹងជួនកាល3ដងបានដឹងថាអូអានេះដែរអញ្ចឹងវាខាតលុយ3ដងអញ្ចឹងបើសិនជាមន្ទីរកសិកម្មឧទាហរណ៍ឬមួយក៏ស្ថាប័នណាមួយជួយគ្រប់គ្រងផ្នែកបច្ចេកទេសឲ្យគាត់ថាអូដីនេះឯងអញ្ចឹងជីប៉ានេះជីប្រភេទនេះនេះគឺគាត់អាចសន្សំបានច្រើនការប្រើប្រាស់ថ្នាំដូចគ្នាអញ្ចឹងឲ្យយើងមើលទូទៅនៅពេលដែលយើងឲ្យគាត់ប្រើប្រាស់អាបច្ចេកវិទ្យាថ្មីនៅក្នុងធ្វើកសិកម្មនឹងដោយគ្មានការគ្រប់គ្រងផ្នែកសាមញ្ញគឺវាធ្វើឲ្យការធ្វើកសិកម្មនឹងគាត់វាចំណាយច្រើនដែលចំណាយច្រើននឹងហើយដែលធ្វើឲ្យការធ្វើកសិកម្មរងថ្ងៃផលបានឡើងតិចចុះដល់ពេលយើងសរុបចុងឆ្នាំទៅគាត់ឲ្យយើងគាត់សងទៅថ្លៃថ្លៃដែលគាត់ចំណាយទៅលើនឹងវាចង់អស់បាត់ហើយអញ្ចឹងបានធ្វើកសិកម្មនឹងវាធ្លាក់ចុះប៉ុន្តែបើសិនយើងអាចជួយគ្រប់គ្រងគាត់បានប្រហែលជាយើងអាចកាត់បន្ថយចំណាក់ស្រុកហើយយើងអាចកាត់បន្ថយការចំណាយទៅលើកសិកម្មហើយឲ្យការទូកសិកម្មនេះវាបានផលច្រើនជាងមុនចា៎ហើយនេះជាសំណួរចុងក្រោយដែលលោកបានលើកឡើងថាគឺថាពលរដ្ឋខ្មែរយើងឬថាគាត់ចំណាក់ស្រុកមានកត្តាមួយនោះគឺដោយសារបញ្ហាសេដ្ឋកិច្ចហើយនឹងដូចថាខ្វះការគ្រប់គ្រងពីស្ថាប័នតាក់ទងទៅនឹងការធ្វើកសិកម្មអញ្ចឹងតើអ្វីទៅជាផលប៉ះពាល់រយៈពេលវែងនៅពេលដែលគាត់នៅតែបន្តគ្មានការគ្រប់គ្រងហើយនៅតែបន្តធ្វើចំណាក់ស្រុកបើធ្វើចំណាក់ស្រុកបញ្ហាគឺនៅពេលដែលជាទូទៅបើសិនអមថាបើយើងគាត់ធ្វើការចំណាក់ស្រុកសរច្បាប់អញ្ចឹងមានន័យថាគាត់ធ្វើពីបតានច្បាប់គឺអាយុ8ណោះទៅដល់អាយុ40ការធ្វើចំណាក់ស្រុកថៃរោងចក្រគេត្រូវការគាត់សរច្បាប់ប៉ុន្តែក៏មានអ្នកដែលគាត់ទៅមុននឹងដែរបញ្ហាគឺពេលដែលយើងមានប្រជាជនពេញកម្លាំងពលកម្មគាត់ទៅធ្វើការឲ្យគេនៅស្រុកថៃអាយុ40គាត់ត្រឡប់មកវិញនៅក្នុងអនាគតនៅរយៈពេលយូរអង្វែងគឺយើងបាត់បង់កម្លាំងពលកម្មដែល productive តែគាត់ពងតែពេញកម្លាំងគាត់ទៅធ្វើការឲ្យគេពេលដែលគាត់ខ្សោយកម្លាំងគាត់ត្រឡប់មកសុខខ្លួនឯងវិញដែលជាវាទៅជាបន្ទុកអញ្ចឹងហើយការធ្វើចំណាក់ស្រុកក៏វាអត់សុវត្ថិភាពវាចំណាយច្រើន
từ đó nó có mình có thể bờ sân chia thì chẳng cứ bờ sân dương tới sọt ba bên tới tăng công hốn về ai nên chẳng còn tại cuộc miền cái mai dương đại quạt thôi chúng ta sọc khô chứ bạm đại quạt ai và thôi những ca kênh của vài lô hốt đó miền ca chuyển đồ thì hồ nhà khá là xa quạt khô chứ bạm tôi chỉ được cái quạt kênh của vài có quạt ở hiền tàu vài nên sẽ dương tới khô chứ bạm chẳng tăng bị vụ quạt của vì nghề thuộc quạt nghề rồng cửa tăng vì anh à sệt cái dương tu tới cái dương bắt bong làm vô cảm về là mình được anh cũng bong được cảm hay dương có thể thua cái nữa chẳng dương bắt bong cả nông ca để dương capitalize từ phá vỡ giỏi này cũng làm vô cảm với mình mà dương hay chỉ trong cái này là lục miền bị bệnh với trong bệnh tranh tại tông từ nông ca thôi chấm nã sốc chưa để sao đây dương lo ngày đấy dương mình ai khọt khọt bàn đấy cả thôi chừng nào xong được sao tại vì sản nhập ông bà ta dương từ tam khai thì là vừa từ gì đường phạt phụ từ từ thọ mà đà sản nhập cũng có thể dùng thọ mà đà còn tại cô ở đây chẳng ở dương mưa thả nắng chụp bàn phụ thọ mà đà thọ nào vì miền ấy là vì chừng rồi nhà mình được thôi chừng nào xong hai bờ sân giờ thôi chừng nào xong xua ta dương ai chui control qua đại bàn khác tức là những gì người ta thom bà đồ dùng công tu tức và tại bản thân thì có tha xem lại chưa ta có thường nữa tới dương ai chui chia sáp bàn và chia sáp bàn rồi ta dương ai chui control qua đại bàn kha và sau dương ai chui control bàn chán và hai gì dương ai chui tìm mối cắt bàn thôi cả thôi nhà dọc khó chấp để nói còn nghề rong rúa tìm pí và hai gì dương chui control bản thân thì có thôi nhà dọc tức là nó có bàn phò cha nay và dương tiệm tiệm mùi thu cá nó dọc có máy và dương chui control quạt ở bàn trầm trớ, nông ca thua chừng nào sập quát, và hai chữ quạt ai từ tu pha bàn bị chừng nào trống tra nhiều môn, bởi dương ao quạt thua ca thua chừng nào sập tam ở vậy để tu pha miền này có từ tu bán mình group quán, dân về miền ca khát bóng tràn, học quân. Chào sông ông con sông chụp đẹp liền. Học quân tràn. Lúc nãy niếng tiếp tài bàn sẽ đập bọt sầm phía phía tị bay đài chụp phía bên chóp, rồi viên nãy niếng hong chân đà này VOA. Chúng tôi đang lục dì rô giả, sát sát ra cha chúm nên sắc xa áp hi vọt, nơi sẽ có vật chìa lại phù mình phần nông bình. Ông bí phát bác bó này ca thuở chúm nạ sát rốc ở rô bác bó lô rốt khám ai. Bà xin chìa lục nẻ niếng chăng sát đập bọt xong phía ni tăng sát rộng làng bình. Lục nẻ niếng ai sát đập bàn đòi chôl tư can kê hạ tùm bó rô bó VOA. Đài miên ạ xa giá thàn khám ai dot voanews.com. Tăng bí prate Indonesi, bàn khai tư chìa prate mùi mốc. Prate ni tăng tài bóng pratna lưu gọt thê ni rô bác luôn. Tới tăng nơi tiếp xe nhìn, nè xe rầy Kritika Varaga này VOA, rìa cao ẩm phí rừng nì, hay lục châm sổ mết, chún xe cà đầy prai xâm rùl, đối tò tầy. Krong Jakarta đã thlop chìa rìa chật thân nì, nây rìa chìa nà chạc Sunda, nơi mà châm sạ máy, hai bần tốt mộc chìa công phong phai bà thao dở, nây đàn đầy anh anh cùng hồ lóng, bàn tàu dốt thua chìa ở rốt tà thân nì, tam prích tân nấy, đòi bộ mệt lực nôm chích nì dung, កាលពីទសវត្សឆ្នាំ1940ស្របនៅពេលប្រទេសឥណ្ឌូនេស៊ីប្រកាសឯករាជ្យក៏ប៉ុន្តែចាប់តាំងពីពេលនោះមកក៏មានបញ្ហាខាងកលយុគមិនចប់តំបន់ក្រុងធំទី2ក្នុងពិភពលោកនេះបានស្រុតរហូតដល់18សង់ទីម៉ែត្រក្នុងមួយឆ្នាំបណ្ដាញផ្លូវក្នុងក្រុងនេះទាបជាងផ្លូវនៅក្នុងទីក្រុងធំធំឯទៀតឯទៀតក្នុងពិភពលោក ដែលបណ្ដាលឲ្យមានការកាំងចរាចរណ៍សឹងតែជាចិនត្រៃការខាត់បងដោយសារការកាំងចរាចរណ៍ក្នុងក្រុងនេះដែលនាំឲ្យបាត់បង់ទឹកប្រាក់ប្រមាណ11ពាន់លានដុល្លារនេះបើតាមការស្ទង់ប្រមាណដោយទីភ្នាក់ងារខាងការដឹកជញ្ជូននៃទីក្រុងចាកាតាក្រុងចាកាតានៅតែជាក្រុងធំបំផុតរបស់ប្រទេសឥណ្ឌូនេស៊ីនិងជាប្រភពនៃការងារនៅក្នុងប្រទេសជិតនេះផងដែរដូច្នេះក្រុងនេះ ជាមជ្ឈមណ្ឌលសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌូនេស៊ីផងដែរហើយល្បឿនយឺតៗនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសជាប្រជុំកោះនេះបាននាំឲ្យមនុស្សច្រើនអ្នកមានការសង្ស័យថាគម្រោងការប្រកបដោយមេត្តាធំមួយដូចជាការលើករដ្ឋធានីទៅតាំងនៅលើកោះមួយផ្សេងទៀតមិនអាចសម្រេចបានទេក៏ប៉ុន្តែឆ្នាំ 2017
ផែនការអភិវឌ្ឍហៅកាត់ថា BAPPINAS ឲ្យស្វែងរកកន្លែងសម្រាប់លើករដ្ឋធានីទៅតាំងជាថ្មីនៅក្នុងខេត្តកាលីម៉ាន់តាន់កណ្ដាលនៅលើកោះប៊ុនណេអូកន្លែងមួយនាំមុខគេសម្រាប់ការតាំងទីរដ្ឋធានីថ្មីគឺទីក្រុងប៉ាឡាំងការ៉ាយ៉ានៅក្នុងខេត្តកាលីម៉ាន់តាន់ដែលលោកសុការណូប្រធានាធិបតីដំបូងនៃប្រទេសនេះធ្លាប់សង្ឃឹមថាអាចជំនួសក្រុងចាកាតាជារដ្ឋធានីនៃប្រទេសឥណ្ឌូនេស៊ីបានលោកវីដូដូមិនបាននិយាយអ្វីសោះទេអំពីគម្រោងការនេះក៏ប៉ុន្តែលោកបានទទួលសារភាពតាម Twitter កាលពីឆ្នាំទៅមិញថានៅពេលនេះការបញ្ចេញយោបល់អំពីការតាំងទីជាថ្មីនៃរដ្ឋធានីរបស់ប្រទេសកំពុងស្ថិតក្នុងដំណាក់កាលវិភាគជាការចាំបាច់ត្រូវមានការគិតគូរឲ្យបានម៉ត់ចត់ដើម្បីធានាថាការតាំងទីរដ្ឋធានីនៅកន្លែងថ្មីនឹងនាំឲ្យមានផលប្រយោជន៍ពិតប្រាកដលោកបាំបាំងប្រូតយូនីហ្គោរ៉ូរដ្ឋមន្ត្រីទីភ្នាក់ងាររៀបចំផែនការអភិវឌ្ឍជាតិដែលហៅកាត់ថា BAPPINAS បាននិយាយនៅក្នុងការិយាល័យរបស់លោកកាលពីរដូវស្លឹកឈើជ្រុះមុនថាយើងកំពុងធ្វើការសិក្សាស្រាវជ្រាវអំពីអ្វីដែលត្រូវធ្វើដើម្បីលើករដ្ឋធានីទៅតាំងនៅកន្លែងផ្សេងក៏ប៉ុន្តែទីតាំងរដ្ឋធានីថ្មីប្រកាសជានៅក្រៅកោះ Java ហើយកោះ Java ជាមជ្ឈមណ្ឌលខាងសេដ្ឋកិច្ចនិងខាងប្រជារាស្ត្ររបស់ប្រទេសឥណ្ឌូនេស៊ីដែលមានប្រៀបលើកោះឯទៀតទៀតដែលមានចំនួនទាំងអស់ 15,000 កោះលោក Brojo Nigoro បាននិយាយថារដ្ឋធានីថ្មីអាចមានជំរើសតាំងទីនៅផ្នែកកណ្ដាលនៃប្រទេសឥណ្ឌូនេស៊ីជាងកន្លែងឯទៀតឯទៀតគឺមិនឆ្ងាយពេកទៅខាងកើតឬទៅខាងលិចការយល់ឃើញនេះហាក់ដូចជាបដិសេធកោះស៊ូម៉ាត្រាដែលជាកោះធំបំផុតនៃប្រទេសឥណ្ឌូនេស៊ីនៅខាងលិចកោះ Java ដែលមានក្រុងសំខាន់ៗជាច្រើននិងមានធនធានធម្មជាតិច្រើនផងដែរលោកបានទទួលស្គាល់ថាហើយដោយមានការប្រថុយប្រថានតិចតួចអំពីមហន្តរាយធម្មជាតិដែលអាចកើតមានបានក្នុងប្រទេសឥណ្ឌូនេស៊ីយើងនឹងរកកន្លែងតាំងរដ្ឋធានីថ្មីនៅលើកោះកាលីម៉ាន់តាន់ទោះណាជាប្រទេសឥណ្ឌូនេស៊ីស្ថិតនៅលើអ្វីដែលហៅថារង្វង់ភ្លើងក្តីខេត្តនៅក្នុងកោះប៊ុនណេអូស្ថិតនៅឆ្ងាយពីកន្លែងមានការរង្គើផែនដីហើយក៏មិនសូវមានការផ្ទុះភ្នំភ្លើងនិងការរញ្ជួយផែនដីដែលជាហេតុការណ៍ធម្មតានៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីអតីតទី1នៃខែមករាលោកស៊ូជាន់តូសាប្រានអភិបាលខេត្តកាលីម៉ាន់តាន់កណ្ដាលបាននិយាយថាខេត្តរបស់លោកបានប្រំប្រៀបដី500ហិកតានៅប៉ាឡាំងការ៉ាយ៉ាគុណុកម៉ាស់រីជេនស៊ីនិងកាលីងកាន់ប្រសិនបើរដ្ឋាភិបាលលើករដ្ឋធានីទៅតាំងនៅកន្លែងថ្មីក្នុងឆ្នាំ2018នេះប្រទេសជាច្រើនបានលើកទីតាំងរដ្ឋធានីខ្លួននៅក្នុងប្រវត្តិសាស្ត្រទំនើបដោយមានរួមបញ្ចូលទាំងសហរដ្ឋអាមេរិកដែលរដ្ឋធានីទី1មុនក្រុង Washington DC បានត្រូវកសាងគឺទីក្រុង Philadelphia នៅក្នុងអាស៊ីអាគ្នេយ៍ប្រទេសភូមាបានលើករដ្ឋធានីរបស់ខ្លួនដោយស្ងាត់ស្ងៀមហើយអ្នកខ្លះនិយាយថាដោយស្ងាត់ខ្លាំងណាស់ពីទីក្រុងរ៉ាងហ្គូនទៅកាន់ទីក្រុងណេពីដូកាលពីឆ្នាំ2005ប្រទេសអេស៊ីបកំពុងស្ថាបនារដ្ឋធានីថ្មីមួយនៅក្នុងតំបន់វាលខ្សាច់នៅខាងក្រៅទីក្រុងលើកែក៏ប៉ុន្តែសម្រាប់ពួកអ្នករិះគន់ខ្លះវិញការប៉ងប្រាថ្នាលើករដ្ឋធានីនៃប្រទេសឥណ្ឌូនេស៊ីទៅតាំងនៅកន្លែងថ្មីជាការប៉ងប្រាថ្នាមួយត្រូវបន្សល់ទុកនៅក្រោយសម័យអាណានិគមជាជាងគម្រោងការមួយមានភាពប្រកបនិយមឬជាគម្រោងការចាំបាច់មួយអ្នកនិពន្ធ Johannes Nugroho បាននិយាយថានៅក្នុងចំណោមពួកជាតិនិយមឥណ្ឌូនេស៊ីមានការខ្វល់ខ្វាយធំមួយពីព្រោះប្រទេសឥណ្ឌូនេស៊ីមានកិត្យានុភាពទៀបជាងមុននៅលើឆាកអន្តរជាតិភាពពិតជាក់ស្ដែងផ្ទុយស្រឡះពីការឃោសនាដែលមានតាំងពីសម័យលោកសុការណូដែលថាប្រទេសឥណ្ឌូនេស៊ីនៅពេលនោះជាប្រទេសជាតិល្អប្រសើរមួយប្រហែលជាប្រទេសមួយក្នុងបណ្ដាពួកប្រទេសល្អអស្ចារ្យក្នុងពិភពលោកការខ្វល់ខ្វាយនេះពន្យល់អំពីការនឹកស្រណោះនៅពេលបច្ចុប្បន្ននេះដល់សម័យលោកសុការណូដែលប្រជារាស្ត្រឥណ្ឌូនេស៊ីភាគច្រើន
miễn chứng nguyên thả, chia bê vi liêm mùi, đại bà tế Indonesia, chia nạ châu rùm xâm khăn mùi nơi lưu trả ơn tạ chết. Khiom dù thả bòm nông, khổng ca tăng ở rất thân ni ít mây, nơi bà lăng kà ra giá, ca tránh bì ca nức xa nọt đà đà ni. Cứ bằng hai ở vấy, đại luộc Sukarno bán chập làm thử. Luộc Sukarno bà hai dù thả đông nó sai lọ một phút, cứ cắt bà lại bị ở đất cả. Hãy chấp đam dịch thamay chứ mùi ở rất thật thân ni thamay mùi. Nâng ai mình ta bằng khát chẳng kháng sát kịch, nâng kháng phù mơ sát nhu bài, khổng ca lược ở rất thật thân ni từ tăng nơi Kalimantan. Có bốn nơi ố bàn tất bàn chạy, rô viên bà tế Indonesia, bà tế Malaysia, bà tế Brunei, đại chi tốt lý dạng phiếp mùi đòn miên bà sát phiếp. Bà sân bà bà tế mùi, khổng mặt đá bà tế tăng ni, xâm rạch, dốc tì nụ chết tì tăng rất thật phí bà. Đồng bọn còn là, nì có Kalimantan có miên cầm rạch tức xâm mật rạc nà. Xâm rạp ao nì vi chô chọt bàn khổng rất thật thị nì, nì bà tì chết mùi để miên có chẳng bạp nì. Lúc anh nụ bà tì nì tập lại Yusuf kà là, bán lì dì kà bì chân nằm tư mình thả. Bọn thaym bì lờ nì, kà nạp bạc nhu bái trời tài lược chánh bì tì kông Jakarta. Còn lại thư kà rô bà tì nì tập lại, tốt là kà, nâng tốt là kà cầm bú có trời tài lược chánh đại. Mù lợi thang dù thế có trời rù rửa đại. Mên mù nụ rộp xa nẹ, trời kà bà tè xâm bái nâng kà rì lạ lì thaym kết phong. Nơi tì mình chấp, kà á phì vọt bà lăng kà rà giả, rưu kông mùi nơi chết kháng đang bay tăng tì, rõ ta thân nít mấy, ác nôm ôm miên phó bạc bò mê lò chẳng chừng môn lưu bạc rì thán nơi lưu có bò nê ô. Có ní, đại miên chi vẹn châm rô, miên phó bạc bò thun thù, đời xa kà cắp bì chư đang bay đâm đầm nằm đồn bình, nâng ác phì vọt ưu xa căm ai tiết ai tiết phong đại. Có ní, có chi con lai rôn nơi, ní sắc chết phốt bùi, đô chết xa ưu răng gù tăng chết đám. Bởi tam bộ nẹ xung kê ca tra nẹ tha. Hết tha ra chân nà xong bòn nơi tì kông Jakarta, trừ bắt bóng rụi xa tờ hời. Ca lược rạc tờ thân ní, mừng mên con tè bọn xó tục phiếp, rì bài nơi lược có Java tè bọn nọ tì. Có bọn tái nước bằng ca phiếp rộp bạc rộp bài thamay mùi nơi lược có bọn nè ô phong đại. Lúc nãy nếng chưa tìm mẹ trời, nơi khăn ông cạp sai xam xâm nê ti trong cầu chia bần tò tới tiết nì. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh VOA để không bỏ lỡ những video hấp dẫn. Các bạn có thể nhận thêm thông tin về bộ lộ rốt Amerikan mà nhé, trong trầm nông 4 nét, bảo vệ Internet từ ớt chụp chờ. Hãy nâng sẽ đầy đề cao ông bí ông ca sát thị mạng nông Amerik, rì con tù kỳ khăn khăn, trong bộ ca bằng cáp lỡ bằng đánh xong cùng. ទៅទីនេះលោកសុកខេមរានិងអ្នកនាងហុងចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកពូទីនដកថយនៅពេលអាមេរិកនិងកងសម្ព័ន្ធមិត្តវាយប្រហារស៊ីរីមានការបះទង្គិចគ្នាផ្ទុះឡើងរវាងកងកម្លាំងយាមល្បាតព្រមប្រទល់អាហ្វហ្កានីស្ថាននិងប៉ាគីស្ថានមានការចាប់ខ្លួនមានមនុស្សរងរបួសពេលបាតកោបារាំងប្រឆាំងនឹងលោកប្រធានាធិបតីម៉ាក្រុង នាយករដ្ឋមន្ត្រីកាណាដាកាលពីគម្រោងបំពង់បង្ហូរប្រេងដ៏ចម្រូងចម្រាសតទៅទីនេះលោកសុកខេមរានិងអ្នកនាងហុងចិនដានឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎បាទសូមអរគុណមកវិញវិញប្រជុំមុខនឹងជំរឹះដ៏សោះក៏ក្រោះរវាងការចូលរួមជាមួយនឹងសហរដ្ឋអាមេរិកអង់គ្លេសបារាំងនៅក្នុងការវាយប្រហារ ឬឈើមើលការវាយប្រហារលើសម្ព័ន្ធមិត្តរបស់ខ្លួនយ៉ាងស្ងៀមស្ងាត់នោះលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានដកខ្លួនថយតាមវិធីដោយសន្តិវិធីការឆ្លើយតបយ៉ាងប្រយ័ត្នប្រយែងនេះអាចនឹងជះឥទ្ធិពលមិនល្អដល់មេដឹកនាំរុស្ស៊ីរូបនេះក៏ប៉ុន្តែមិនបានរំខានដល់ការចំណេញប្រជាប្រិយភាពនៅក្នុងប្រទេសស៊ីរីនិងខូចខាតដល់អំណាចរបស់លោកក្នុងប្រទេសរុស្ស៊ីទេទីក្រុងក្រឹមឡាំង ធ្លាប់បានប្រមានក្រុងវ៉ាស៊ីនតោនថារុស្ស៊ីនឹងការពារការវាយប្រហារដែលធ្វើឲ្យគ្រោះថ្នាក់ដល់កងទ័ពរបស់ខ្លួនក្នុងប្រទេសស៊ីរីប្រទេសរុស្ស៊ីបាននិយាយថាប្រព័ន្ធការពារអាកាសរបស់ខ្លួនក្នុងមូលដ្ឋានចំនួន 2
ចាប់បានកំជួយមីស៊ីជាច្រើនគ្រាប់ក៏ប៉ុន្តែមិនបានតបតទៅវិញទេលោកពូទីនបានថ្កោលទោសចំពោះការវាយប្រហារស៊ីរីថាជាអំពើឈ្លានពានហើយនឹងជាការបំផ្លាញទំនាក់ទំនងអន្តរជាតិទាំងស្រុង មានសេចក្តីរាយការណ៍ថាប្រទេសអាហ្វហ្គានីស្ថានបានប៉ះទង្គិចជាមួយនឹងប៉ាគីស្ថាននៅឯព្រំប្រទល់ដែលបានបណ្តាលឲ្យមានមនុស្សស្លាប់នៅថ្ងៃអាទិត្យនេះប៉ុន្តែគេនៅមិនទាន់ដឹងច្បាស់ភ្លាមៗនៅឡើយទេថាភាគីខាងណាជាអ្នកចាប់ផ្ដើមការបាញ់ប្រហារគ្នានេះស្នងការប៉ូលីសអាហ្វហ្គានីស្ថានក្នុងតំបន់ម្នាក់បានថ្លែងប្រាប់ VOA ថាការប៉ះទង្គិចគ្នានេះបានផ្ទុះឡើងកាលពីពេលព្រឹក នៅតាមបណ្ដោយព្រំប្រទល់សង្កាត់សាជីម៉ៃដាន់នៅក្នុងខេត្តខូស្តហើយនិយាយថាការបាញ់ប្រហារតបតគ្នានៅកំពុងតែបន្តកើតមានឡើងលោកឧត្តមស្នេយ៍អាប់ឌុលហានណាន់ហាត្រែនបានអះអាងថាកងកម្លាំងយាមល្បាតព្រំប្រទល់របស់ប៉ាគីស្ថានពីរនាក់និងជនស៊ីវិលអាហ្វហ្គានីស្ថានម្នាក់ត្រូវបានសម្លាប់ហើយមនុស្សមួយចំនួនទៀតបានរងរបួស អ្នកនាំពាក្យយោធាប៉ាគីស្ថានលោកឧត្តមស្នេយ៍តូអាស៊ីហ្វហ្គាហ្វូបានថ្លែងប្រាប់ VOA ថាពិតជាមានការបាញ់ប្រហារតបតគ្នារវាងអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានប្រកាសមែនលោកបានបញ្ជាក់ថាគេនៅមិនទាន់ច្បាស់នៅឡើយទេថាតើយោធាអាហ្វហ្គានីស្ថានឬកងកម្លាំងប៉ូលីសនៅព្រំប្រទល់ដែលបាញ់ប្រហារទៅលើប៉ាគីស្ថាននោះព្រោះមិនមានប៉ុស្តិ៍យាមល្បាតអាហ្វហ្គានីស្ថានដែលស្ថិតនៅក្បែរព្រំប្រទល់នោះទេ ក្រុមអាជ្ញាធរបារាំងនិយាយថាមនុស្ស63នាក់ត្រូវបានចាប់ខ្លួនហើយមានប៉ូលីសបារាំង9នាក់រងរបួសនៅក្នុងពេលដែលមានបាតកម្មកើតឡើងក្នុងទីក្រុងចំនួន2ក្នុងពេលដែលក្រុមបាតកោបានខឹងសម្បារនឹងលោកប្រធានាធិបតីបារាំងអ៊ីម៉ានុអែលម៉ាក្រុងទៅលើបញ្ហាផ្លាស់ប្តូរច្បាប់ការងារលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃហ្គារ៉ាតខូឡុំបានរិះគន់ខ្លាំងក្លាចំពោះអំពើហិង្សាដែលបង្កឲ្យមានការ បែកបាក់ហាងនិងអគាររដ្ឋនានានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះក្នុងតំបន់ណាន់ទេសភាគខាងលិចប្រទេសបារាំងនិងតំបន់ម៉ុងពេលយេភាគខាងត្បូងលោកបានអំពាវនាវឲ្យមានភាពស្ងប់ស្ងាត់ខណៈពេលដែលមានគម្រោងការធ្វើបាតកម្មមួយទៀតនៅថ្ងៃអាទិត្យនេះចេញពីតំបន់ណតដឺម៉ាដេសឡានដេសភាគខាងលិចប្រទេសបាតកម្មនេះធ្វើឲ្យមានការប៉ះពាល់ទៅដល់ចរាចរណ៍ក្នុងប្រទេសក្នុងពេលដែលមានបាតកម្មមួយទៀតប្រព្រឹត្តទៅដោយសន្តិវិធី
លោក Justin Trudeau នាយករដ្ឋមន្ត្រីកាណាដាកាលពីថ្ងៃអាទិត្យបានការពារចំណាត់ការរបស់រដ្ឋាភិបាលរបស់លោកចំពោះគម្រោងបង្ហូរប្រេងដោយជំរងចម្រាស់មួយដោយនិយាយថាពិភពលោកមិនអាចជ្រើសរើសបានរវាងបរិស្ថាននិងសេដ្ឋកិច្ចនោះទេនៅក្នុងបទសម្ភាសន៍មួយជាមួយនឹងសារព័ត៌មាន Les Echoes របស់បារាំងនៅមុនទស្សនកិច្ចទៅកាន់ទីក្រុងប៉ារីសលោក Trudeau បានទទួលស្គាល់ថាអ្នកបរិស្ថានពិតជាមានការព្រួយបារម្ភអំពីបំពង់បង្ហូរប្រេង Trans Mountain ប្រកបមែនប៉ុន្តែលោកបាននិយាយថាពលរដ្ឋកាណាដានិងមនុស្សទូទាំងពិភពលោកបានដឹងថាយើងមិនអាចជ្រើសរើសរវាងអ្វីដែលល្អសម្រាប់បរិស្ថាននិងអ្វីដែលល្អសម្រាប់សេដ្ឋកិច្ចនោះទេលោកបានថ្លែងថាយើងត្រូវជ្រើសរើសទាំងពីរជម្រើសក្នុងពេលតែមួយហើយជាងនេះទៅទៀតយើងត្រូវផ្ដល់ថវិកាដើម្បីឈានទៅដល់ការកាត់បន្ថយការប្រើប្រាស់ប្រេងឥន្ធនៈផូស៊ីលកាលពីថ្ងៃព្រហស្បតិ៍នាយករដ្ឋមន្ត្រីសេរីរូបនេះបានធ្វើទស្សនកិច្ចដ៏ខ្លីមួយទៅកាន់ប្រទេសប៉េរូដើម្បីព្យាយាមកាត់បន្ថយវិបត្តិគម្រាមកំហែងដែលកើតឡើងចេញពីការពង្រីកពំពង់សំតោពង្រីកបំពង់បង្ហូរប្រេងប្រវែង 1,150 គីឡូម៉ែត្រដើម្បីអាចបញ្ជូនប្រេង 890,000 ធុងក្នុងមួយថ្ងៃពីតំបន់អាល់បឺតាទៅកាន់ឆ្នេរសមុទ្រប៉ាស៊ីហ្វិកបានពលរដ្ឋរាប់ពាន់នាក់នៅក្នុងប្រទេសក្រិចបានដើរចេញធ្វើបាតកម្មជាក្បួននៅកណ្ដាលទីក្រុងអាតែនប្រឆាំងនឹងការវាយប្រហារតាមអាកាសដឹកនាំដោយសហរដ្ឋអាមេរិកប្រឆាំងនឹងប្រទេសសេរីបាតកម្មនេះបានរៀបចំដោយគណៈបកកុម្មុយនីសរបស់ប្រទេសក្រុមអ្នកតវ៉ាបានប្រមូលផ្ដុំគ្នាកាលពីថ្ងៃសៅរ៍នៅក្នុងទីលាន Syntagma Square កណ្ដាលទីក្រុងអាតែនមុនពេលដើរដង្ហែជាក្បួនទៅកាន់ស្ថានទូតអាមេរិកដោយមានការស្រែកជាពាក្យស្លោកប្រឆាំងនឹងសហរដ្ឋអាមេរិកនិងខ្លះកាន់បដាប្រឆាំងនឹងសង្គ្រាមវាយប្រហារសេរីអ្នកខ្លះបានសរសេរនៅលើផ្លូវពណ៌ក្រហមថាអាមេរិកាំងជាឃាតករសម្លាប់មនុស្ស
រថយន្តរបស់ក្រុមអាជ្ញាធរប៉ូលីសបានដាក់រាំងផ្លូវចូលទៅកាន់ស្ថានទូតអាមេរិកហើយក្រុមបាតកោក្រោយមកក៏បានចាក់ចេញដោយសន្តិវិធី លោក Boris Johnson រដ្ឋមន្ត្រីការបរទេសអង់គ្លេសបាននិយាយកាលពីថ្ងៃអាទិត្យថា រដ្ឋាភិបាលបានសម្រេចចិត្តថានឹងចូលរួមនៅក្នុងការវាយប្រហារផ្លូវអាកាសទៅលើប្រទេសស៊ីរីដោយមិនបានស្នើសុំការអនុម័តពីសភាដោយសារតែខ្លួនផ្ដោតទៅលើល្បឿននិងប្រសិទ្ធភាពនៃប្រតិបត្តិការនេះនៅពេលសួរថាហេតុអ្វីបានជាសភាមិនត្រូវបានកោះហៅមកវិញនៅមុនពេលបើកការវាយប្រហារកាលពីព្រឹកថ្ងៃសៅរ៍លោក Johnson បានថ្លែងប្រាប់ទូរទស្សន៍CNN ថាប្រកាសណាស់ការពិចារណាសំខាន់របស់យើងគឺផ្ដោតទៅលើសុវត្ថិភាពរបស់កងកម្លាំងរបស់យើងនិងប្រសិទ្ធភាពនិងល្បឿននៃប្រតិបត្តិការនេះហើយមានហេតុផលគ្រប់គ្រាន់ដែលជំរុញឲ្យយើងសម្រេចធ្វើវារបៀបនេះ ការិយាល័យរបស់លោកអនុប្រធានាធិបតីសហរដ្ឋអាមេរិកបាននិយាយថាលោកអនុប្រធានាធិបតីមៃក់ផិនបានដើរចេញពីកិច្ចប្រជុំកំពូលទ្វីបអាមេរិកនៅពេលដែលរដ្ឋមន្ត្រីការបរទេសគុយបាត្រូវគេដឹងថានឹងថ្លែងសន្ទរកថាបន្ទាប់ពីលោកនាយករងការិយាល័យអនុប្រធានាធិបតីគឺលោក ជារដ្ឋអេជិនបាននិយាយថាលោកផែនត្រូវបានគេប្រាប់ថាលោកគឺជាអ្នកថ្លែងសន្ទរកថាជាលើកចុងក្រោយគេក្នុងកិច្ចប្រជុំកំពូលនៅទីក្រុងលីម៉ាប្រទេសប៉េរូនោះនៅក្នុងសន្ទរកថាលោកផែនបានរិះគន់ប្រទេសគុយបាថាជារបបកុម្មុយនីស្តដ៏គួរឲ្យធុញទ្រាន់មួយដែលធ្វើឲ្យពលរដ្ឋរបស់ខ្លួនក្រីក្រនិងមិនគោរពសិទ្ធិរស់នៅជាមូលដ្ឋានរបស់ពលរដ្ឋមណ្ឌលសិក្សាស្រាវជ្រាវPew ដែលបានចាប់ផ្ដើមធ្វើការសិក្សាស្រាវជ្រាវមួយកាលពីខែមករាកន្លងទៅនេះបានឲ្យដឹងថា ពលរដ្ឋអាមេរិកាំងជាង 25% បានចំណាយពេលតាមអ៊ីនធឺណិតស្ទើរឥតឈប់ឈរលោក Matthew Hilburn នៃ VOA រាយការណ៍អំពីរឿងនេះហើយខ្ញុំ Lee Morivan ជូនសេចក្តីប្រាយសម្រួលដូចតទៅរបាយការណ៍ថ្មីមួយដែលបានចេញផ្សាយដោយមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវPew បានឲ្យដឹងថាជនជាតិអាមេរិកាំងពេញវ័យចំនួន 26% ចំណាយពេលជាច្រើនតាមអ៊ីនធឺណិតដែលចំនួននេះបានកើនឡើងចំនួន 21% គិតតាំងពីឆ្នាំ 2015 មជ្ឈមណ្ឌលសិក្សាស្រាវជ្រាវPewក៏បានរកឃើញផងដែរថាពលរដ្ឋអាមេរិកាំងចំនួន 77% ប្រើប្រាស់អ៊ីនធឺណិតជារៀងរាល់ថ្ងៃហើយមានពលរដ្ឋអាមេរិកាំងពេញវ័យតែ 11% ប៉ុណ្ណោះដែលមិនប្រើអ៊ីនធឺណិតសោះហេតុផលមួយដែលនាំឲ្យមានការកើនឡើងនៃការប្រើប្រាស់អ៊ីនធឺណិតយ៉ាងខ្លាំងនេះគឺដោយសារការរីកសាយនៃការប្រើប្រាស់ទូរស័ព្ទទំនើបពលរដ្ឋអាមេរិកាំងពេញវ័យចំនួន 9%ក្នុងចំណោមដប់នាក់បាននិយាយថាពួកគេប្រើប្រាស់អ៊ីនធឺណិតតាមទូរស័ព្ទទំនើប យ៉ាងហោចណាស់យូរយូរម្ដង 89% នៃចំនួនអ្នកប្រើប្រាស់ទូរស័ព្ទទំនើបបានរាយការណ៍ថាពួកគេប្រើប្រាស់អ៊ីនធឺណិតជារៀងរាល់ថ្ងៃហើយ 31% បាននិយាយថាពួកគេប្រើប្រាស់អ៊ីនធឺណិតស្ទើរឥតឈប់ឈរសម្រាប់ពលរដ្ឋអាមេរិកាំងដែលប្រើប្រាស់អ៊ីនធឺណិតតាមកុំព្យូទ័រជាជាងតាមទូរស័ព្ទទំនើបនោះមានចំនួន 54% ប្រើប្រាស់អ៊ីនធឺណិតជារៀងរាល់ថ្ងៃហើយអ្នកដែលចំណាយពេលយ៉ាងច្រើននោះមានតែ 5% ប៉ុណ្ណោះ អ្វីដែលមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវPewរកឃើញហើយមិនគួរឲ្យភ្ញាក់ផ្អើលនោះគឺក្រុមមនុស្សទើបតែពេញវ័យជាក្រុមដែលមានចំនួនច្រើនជាងគេក្នុងការប្រើប្រាស់អ៊ីនធឺណិតឥតឈប់ឈរដោយចំនួន 39%បាននិយាយថាពួកគេប្រើប្រាស់អ៊ីនធឺណិតស្ទើរតែគ្រប់ពេល ជិតពាក់កណ្ដាលនៃចំនួននេះបានរាយការណ៍ថាពួកគេប្រើប្រាស់អ៊ីនធឺណិតជាច្រើនលើកក្នុងមួយថ្ងៃ សម្រាប់ពលរដ្ឋអាមេរិកាំងដែលមានអាយុលើសពី 65 ឆ្នាំ មានតែ 8% ប៉ុណ្ណោះដែលរាយការណ៍ថាបានប្រើប្រាស់អ៊ីនធឺណិតឥតឈប់ឈរហើយ 30% ថាពួកគេប្រើប្រាស់អ៊ីនធឺណិត3-4ដងក្នុងមួយថ្ងៃពលរដ្ឋអាមេរិកាំងដែលមានអាយុចន្លោះពី 30 ឆ្នាំដល់ 49 ឆ្នាំត្រូវបានរាយការណ៍ថាបានប្រើប្រាស់អ៊ីនធឺណិតក្នុងកម្រិតប្រហាក់ប្រហែលនឹងក្រុមមនុស្សទើបតែពេញវ័យដែរក្នុងចំណោមអ្នកមានអាយុចន្លោះពី 50ដល់ 64 ឆ្នាំ មានចំនួន 17% រាយការណ៍ថាបានប្រើប្រាស់អ៊ីនធឺណិតស្ទើរឥតឈប់ឈរដែលនេះជាចំនួនបានកើន 5% បើប្រៀបធៀបទៅនឹងកាលពី 3 ឆ្នាំមុនមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវPewរកឃើញថាក្រុមអ្នកដែលប្រើប្រាស់អ៊ីនធឺណិតញឹកញាប់រួមមានមនុស្សពេញវ័យដែលមានសញ្ញាបត្រកម្រិតមហាវិទ្យាល័យមនុស្សពេញវ័យដែលមានដើមកំណើតអាហ្វ្រិកមនុស្សពេញវ័យដែលរស់នៅក្នុងគ្រួសារដែលមានប្រាក់ចំណូលខ្ពស់និងអ្នកដែលមិនរស់នៅក្នុងតំបន់ជនបទ ជាង95%នៃចំនួនមនុស្សពេញវ័យដែលមានសញ្ញាបត្រកម្រិតមហាវិទ្យាល័យឬសញ្ញាបត្រខ្ពស់ជាងនេះប្រើប្រាស់អ៊ីនធឺណិតស្ទើរឥតឈប់ឈរបើប្រៀបធៀបទៅនឹងក្រុមអ្នកដែលមានសញ្ញាបត្រកម្រិតវិទ្យាល័យឬសញ្ញាបត្រទាបជាងនេះដែលមានចំនួន ត្រឹមតែ20%ប៉ុណ្ណោះក្នុងចំណោមពលរដ្ឋមានដើមកំណើតអាហ្វ្រិកវិញ32%បានរាយការណ៍ថាពួកគេប្រើប្រាស់អ៊ីនធឺណិតស្ទើរឥតឈប់ឈរដោយចំនួន 92% ថាពួកគេប្រើប្រាស់អ៊ីនធឺណិតរាល់ថ្ងៃ
ចំណែកពលរដ្ឋដើមកំណើតអាមេរិកឡាទីនវិញអ្នកប្រើប្រាស់ស្ទើរឥតឈប់ឈរនោះមានចំនួន 30% និងពលរដ្ឋស្បែកសមាន 23%គេមើលឃើញថាមានការកើនឡើងនៃការប្រើប្រាស់អ៊ីនធឺណិតក្នុងចំណោមពលរដ្ឋមានដើមកំណើតអាហ្វ្រិកនិងពលរដ្ឋដើមកំណើតអាមេរិកឡាទីនគ្រាដែលការប្រើប្រាស់របស់ពលរដ្ឋស្បែកសនៅថេរមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវភីវបានឲ្យដឹងថាប្រាក់ចំណូលក៏ធ្វើឲ្យមានភាពខុសគ្នាចំពោះរយៈពេលចំណាយក្នុងការប្រើប្រាស់អ៊ីនធឺណិតផងដែរមជ្ឈមណ្ឌលភីវបានលើកឡើងថាពលរដ្ឋអាមេរិកកាំងពេញវ័យដែលរស់នៅក្នុងគ្រួសារដែលមានប្រាក់ចំណូល $75,000ឬច្រើនជាងនេះក្នុងមួយឆ្នាំបានរាយការណ៍ថាពួកគេប្រើប្រាស់អ៊ីនធឺណិតស្ទើរឥតឈប់ឈរសម្រាប់ក្រុមអ្នកទាំងឡាយណាដែលមានប្រាក់ចំណូល $30,000ឬតិចជាងនេះក្នុងមួយឆ្នាំការប្រើប្រាស់អ៊ីនធឺណិតគឺមានត្រឹមតែ 24% ប៉ុណ្ណោះពលរដ្ឋអាមេរិកកាំងរស់នៅក្នុងទីក្រុងនិងជាយក្រុងដែលទំនងជានឹងប្រើប្រាស់អ៊ីនធឺណិតគ្រប់ពេលមានចំនួនប្រមាណ 27% ប្រៀបធៀបទៅនឹងពលរដ្ឋដែលរស់នៅក្នុងតំបន់ជនបទមាន 15%ពីរដ្ឋធានី Washington ខ្ញុំលីម៉ូរីវ៉ាន់ VOA ពីរដ្ឋធានី Washington សំឡេងហៅរដ្ឋអាមេរិក VOA អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលមានទីតាំងនៅសហរដ្ឋអាមេរិកបានរិះគន់ធ្ងន់ធ្ងរទៅលើប្រទេសទូគីចំពោះការចាប់ឃុំខ្លួនមនុស្សជាច្រើនអ្នកដែលបានបង្ហោះសារលើបណ្ដាញសង្គមដើម្បីរិះគន់ប្រតិបត្តិការយោធាដឹកនាំដោយទូគីប្រឆាំងនឹងក្រុមឃើតនៅក្នុងប្រទេសសៀរីលោកដូរៀនជូនរាយការណ៍ពីទីក្រុងអ៊ីស្តង់ប៊ុលហើយកញ្ញាស្រីលក្ខណានិងអ្នកនាងហុងចិនដាជួនសេចក្តីប្រាយសម្រួលដូចតទៅរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សបានអះអាងថាការបង្ក្រាបទៅលើបណ្ដាញសង្គមបានរំលោភទៅលើសិទ្ធិនៃការបញ្ចេញមតិប្រកបដោយសន្តិវិធីរដ្ឋាភិបាលក្រុងអង្ការ៉ាកំពុងប្រឈមនឹងការដាក់សម្ពាធការទូតយ៉ាងធ្ងន់ធ្ងរពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សកាន់តែខ្លាំងឡើងនៅក្នុងប្រទេសនេះចាប់តាំងពីខែមករានៅពេលដែលរដ្ឋាភិបាលក្រុងអង្ការ៉ាបានបើកប្រតិបត្តិការយោធា Operation Olive Branch វាលុកចូលទៅក្នុងស្រុក Afrin ប្រទេសសេរីក្រុមអ្នករីគុណដែលអះអាងប្រឆាំងនឹងការវាយប្រហារនេះត្រូវបានបង្ក្រាបដោយយោងតាមទិន្នន័យពីក្រសួងមហាផ្ទៃអង្គការឃ្លាំមើលសិទ្ធិមនុស្សបានឲ្យដឹងថាមានមនុស្ស648នាក់ត្រូវបានចាប់ខ្លួនចាប់តាំងពីថ្ងៃទី20ខែមករាដល់ថ្ងៃទី26ខែកុម្ភៈពីបទបង្ខំសារីគុណដល់ប្រតិបត្តិការយោធានិងការបញ្ចេញមតិគាំទ្រដល់អ្នកតវ៉ាតាមដងផ្លូវប្រឆាំងនឹងការវាយប្រហារនេះក្រុមអ្នកការពារសិទ្ធិមនុស្សនិយាយថាក្រសួងមហាផ្ទៃបានទទួលស្គាល់ថាការចាប់ឃុំខ្លួនបន្ថែមទៀតនឹងមានជាបន្តបន្ទាប់លោក Hugh Williamson ប្រធានអង្គការសិទ្ធិមនុស្ស Human Rights Watch ប្រចាំតំបន់អឺរ៉ុបនិងអាស៊ីកណ្ដាលបាននិយាយថាការចាប់ឃុំខ្លួននិងការកាត់ទោសមនុស្សដែលបង្ហោះសារលើបណ្ដាញសង្គម Twitter ដើម្បីអំពាវនាវឲ្យមានសន្តិភាពគឺជាការធ្លាក់ចុះនៃសេរីភាពក្នុងការបញ្ចេញមតិថ្មីសម្រាប់រដ្ឋាភិបាលទូគីអាញាធរទូគីគួរតែគោរពសិទ្ធិពលរដ្ឋក្នុងការរីកលូតលាស់ដោយសន្តិវិធីទៅលើចំណុចនានានៃគោលនយោបាយរដ្ឋាភិបាលរួមទាំងប្រតិបត្តិការយោធាហើយក៏គួរតែទម្លាក់បណ្ដឹងនានាដែលគ្មានហេតុផលទាំងនោះរបាយការណ៍ដដាលក៏បានបញ្ជាក់ផងដែរថាអ្នកដែលជាប់ឃុំខ្លួនទាំងនោះរួមមានបុគ្គលល្បីៗមកពីអង្គការសង្គមស៊ីវិលទូគីសមាជិក4រូបរបស់ក្រុមគាំទ្រពួកខឺតនៅក្នុងប្រទេសទូគីឬហៅកាត់ថា HDP ក៏ដូចជាសាស្ត្រាចារ្យផងដែរអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានដកស្រង់ករណីជាក់ស្ដែងមួយនៅក្នុងចំណោមករណីចាប់ឃុំឃាំងសមាជិកជាន់ខ្ពស់ចំនួន11រូបនៃសមាគមគ្រូពេទ្យទួគី TTB និងប្រធានសមាគមនោះគឺលោក Rashid Dugel ដែលបានបង្ហោះសារនៅក្នុងបណ្ដាញសង្គមបង្ហាញពីការព្រួយបារម្ភអំពីបញ្ហាមនុស្សធម៌បណ្ដាលមកពីប្រតិបត្តិការយោធារបស់ទួគីនៅក្នុងប្រទេសសេរីរដ្ឋមន្ត្រីនានារបស់ទូគីបានចានចោលម្ដងហើយម្ដងទៀតចំពោះក្តីបារម្ភទាំងឡាយទៅលើប្រតិបត្តិការយោធា Operation Olive Branch ដោយប្រកែកថាមិនមានជនស៊ីវិលណាម្នាក់ត្រូវបានសម្លាប់ឬរងរបួសដោយកងកម្លាំងយោធានោះទេវិជ្ជបណ្ឌិតទាំង11រូបជាចុងក្រោយត្រូវបានដោះលែងបន្ទាប់ពីមានការទាមទាររបស់អន្តរជាតិជាការពិតអង្គការឃ្លាំមើលសិទ្ធិមនុស្សក៏បានទទួលស្គាល់ផងដែរថាក្នុងករណីស្ទើរតែទាំងអស់អ្នកដែលត្រូវបានចាប់ខ្លួនចុងក្រោយត្រូវបានដោះលែងហើយស្ថិតនៅក្រោមការស៊ើបអង្កេតយ៉ាងណាក៏ដោយក្រុមអ្នកការពារសិទ្ធិមនុស្សបានបញ្ជាក់ថាការចាប់ឃុំឃាំងទាំងឡាយដែលកើតមានឡើងនៅពេលយប់ជ្រៅឬនៅប្រមាណម៉ោងមុនពេលព្រឹកគឺត្រូវបានចាត់ទុកថាជាការគំរាមកំហែងអ្នកស្រី Nerken Besol អ្នកសារព័ត៌មាននិងសកម្មជនសិទ្ធិមនុស្សបានថ្លែងថាប៉ូលីសអាចមើលខ្ញុំឃើញពីខាងក្រៅខ្ញុំកំពុងមើលទូរទស្សន៍នៅពេលនោះពួកគេព្យាយាមទម្លាយទ្វារដោយមិនបានចុចកណ្ដឹងមានប៉ូលីសប្រហែល20នាក់បានសម្រុកចូលក្នុងផ្ទះខ្ញុំដោយពាក់របាំងមុខ
ហើយភ្ជុំកំភ្លើងស្វ័យប្រវត្តិមកលើខ្ញុំករណីរបស់អ្នកស្រីបេសលគឺស្ថិតក្នុងចំណោមករណីចាប់ឃុំខ្លួនទាំង5ដោយសារការបង្ហោះសារក្នុងបណ្ដាញសង្គមដែលត្រូវបានដកស្រង់ដោយអង្គការ Human Rights Watch របៀបនៃការចាប់ឃុំឃាំងអ្នកស្រីត្រូវបានធ្វើឡើងស្រដៀងនឹងករណីផ្សេងៗទៀតនេះបើយោងតាមក្រមការពារសិទ្ធិមនុស្សដែលចោទប្រកាន់អាញាធរថាគំរាមកំហែងដល់អ្នករិះគន់របាយការណ៍អង្គការឃ្លាំមើលសិទ្ធិមនុស្សបានលើកឡើងថាក្រោយពីធ្វើការពិនិត្យករណីទាំងនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សជឿជាក់ថាការសម្រុកចូលរបស់ប៉ូលីសមួយចំនួននិងការស៊ើបអង្កេតឧក្រិដ្ឋកម្មនានាគឺត្រូវបានធ្វើឡើងក្នុងទម្រង់ជាការដាក់ទណ្ឌកម្មជាជាងការចេញពីការជឿជាក់ថាមានអំពើឧក្រិដ្ឋកម្មកើតឡើងអង្គការឃ្លាំមើលសិទ្ធិមនុស្សអះអាងថាការស៊ើបអង្កេតនានារបស់អង្គការនេះបង្ហាញថាគ្រប់ករណីទាំងអស់ដែលអង្គការនេះសិក្សាទៅលើសារដែលត្រូវបានបង្ហោះតាមបណ្ដាញសង្គមគឺអហិង្សានិងស្របទៅតាមបទដ្ឋានអន្តរជាតិនៃសេរីភាពក្នុងការបញ្ចេញមតិរដ្ឋាភិបាលក្រុងអង្ការ៉ាមិនបានធ្វើការអធិប្បាយឆ្លើយតបនឹងរបាយការណ៍នោះទេក៏ប៉ុន្តែជាញឹកញាប់បានចានចោលការរិះគន់ដោយចោទថាជាការឃោសនារបស់ពួកភេរវជនការចេញផ្សាយរបស់របាយការណ៍នេះត្រូវបានធ្វើឡើងគណៈរដ្ឋាភិបាលក្រុងអង្ការ៉ាស្ថិតក្រោមការដាក់សម្ពាធកាន់តែខ្លាំងឡើងពីសំណាក់សម្ព័ន្ធមិត្តលោកខាងលិចនៅក្នុងកិច្ចប្រជុំកំពូលរបស់សហភាពអឺរ៉ុបកាលពីចុងខែមីនារវាងលោកប្រធានាធិបតីទូគីរ៉េស៊ីបតៃយីបអឺដូហ្គានប្រធានសហភាពអឺរ៉ុបលោកយ៉នក្លូតចាំងខឺនិងប្រធានក្រុមប្រឹក្សាអឺរ៉ុបលោកដូណាល់ថាស្កក្តីបារម្ភរឿងសិទ្ធិមនុស្សបានធ្វើឲ្យប៉ះពាល់ដល់កិច្ចប្រជុំនេះដែលធ្វើឡើងក្នុងគោលបំណងផ្សះផ្សាទំនាក់ទំនងឡើងវិញលោកថាស្កបានថ្លែងថាអ្វីដែលខ្ញុំអាចនិយាយបានគឺថាខ្ញុំបានលើកយកក្តីបារម្ភទាំងអស់មកនិយាយដោយអ្នកបានដឹងហើយមានការព្រួយបារម្ភជាច្រើនរួមមានទាំងនីតិរដ្ឋនិងសេរីភាពសារព័ត៌មាននៅក្នុងប្រទេសទូគីនិងចំណងការទូតរបស់ប្រទេសទូគីជាមួយនឹងរដ្ឋជាសមាជិកនីមួយៗហើយនឹងស្ថានភាពនៅស៊ីរីផងដែរលោកថាស្កបានបន្ថែមថាជំហររបស់ខ្ញុំគឺច្បាស់លាស់ណាស់មានតែត្រូវដោះស្រាយបញ្ហាទាំងនេះទេដែលអាចធ្វើឲ្យទំនាក់ទំនងរវាងសហភាពអឺរ៉ុបនិងទូគីអាចប្រសើរឡើងរួមទាំងដំណើរការនៃការចូលជាសមាជិកផងដែរកាលពីចុងខែមីនាប៉ូលីសបានធ្វើការសម្រុកចូលកន្លែងស្នាក់នៅរបស់សិស្សមួយកន្លែងនៅឯសាកលវិទ្យាល័យ Bosporus នៅក្នុងទីក្រុង Istanbul និងបានចាប់ខ្លួនសិស្សមួយចំនួននេះគឺជាការសម្រុកចូល2ថ្ងៃជាប់គ្នានៅក្នុងសាកលវិទ្យាល័យ Bosporus ដែលស្ថិតនៅក្នុងចំណោមសាលានាំមុខគេនៅក្នុងប្រទេសទូគីដែលប៉ូលីសធ្វើការឆែកឆេរស្វែងរកសិស្សដែលធ្វើការតវ៉ាប្រឆាំងនឹងការវាយលុកដឹកនាំដោយទូគីនៅក្នុងប្រទេសសេរីការចាប់ឃុំខ្លួនទាំងនោះធ្វើឡើងក្រោយការថ្កោលទោសរបស់លោកអឺដូហ្គានទៅលើក្រុមបាតកោដែលប្រឆាំងនឹងសង្គ្រាមដោយហៅក្រុមសិស្សានុសិស្សនៅក្នុងការហាយក្បួននយោបាយនោះថាជាជនកុម្មុយនីសនិងជាយុវជនក្បត់ជាតិក្រុមអ្នកឃ្លាំមើលបានលើកឡើងថានៅពេលដែលលោកអឺដូហ្គានកំណត់មុខសញ្ញាចំចំជាសាធារណៈទៅលើក្រុមជំទាស់ការចាប់ឃុំខ្លួនក៏បានធ្វើឡើងជាបន្តបន្ទាប់ដោយឥតមានការប្រែប្រួលរដ្ឋាភិបាលប្រឆាំងនឹងការចោទប្រកាន់ទាំងឡាយដោយលើកឡើងថាប្រព័ន្ធតុលាការមានភាពឯករាជ្យការចាប់ឃុំខ្លួនសិស្សានុសិស្សទាំងនោះបានធ្វើឲ្យមានការរិះគន់ពីអន្តរជាតិភ្លាមៗសារជាថ្មីអ្នកស្រី Katie Perry ប្រធានពិសេសរបស់សហភាពអឺរ៉ុបប្រចាំប្រទេសទូគីបានបង្ហោះសារលើបណ្ដាញសង្គម Twitter ថាអ្នកតវ៉ាប្រឆាំងនឹងសង្គ្រាមត្រូវបានលោកប្រធានាធិបតីអឺដូហ្គានចាត់ទុកថាជាភេរវជនការគិតដោយប្រើប្រាស់វិចារណញ្ញាណគឺជាកិច្ចខិតខំប្រឹងប្រែងដ៏គ្រោះថ្នាក់មួយនៅក្នុងប្រទេសទូគីថ្មីមួយនេះពីរដ្ឋធានី Washington ខ្ញុំហុងចិនដាខ្ញុំស្រីលក្ខិណា VOA តទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងកាលពីថ្ងៃទី12ខែមីនានៅក្នុងទីក្រុងអាប៊ីសង់ក្រសួងសុខាភិបាលនិងអនាម័យសាធារណៈរបស់ប្រទេសកូដូវ័របានសម្ពោធគម្រោងទិសដៅយុទ្ធសាស្ត្រនៃការសិក្សាស្រាវជ្រាវជាលើកដំបូងស្ដីពីផលប៉ះពាល់នៃមេរោគអេដស៍នៅទូទាំងប្រទេសដែលនាពេលបច្ចុប្បន្នមានពាក់ព័ន្ធនឹងមនុស្សជាង 20,000 នាក់ការសិក្សាស្រាវជ្រាវដែលមានឈ្មោះថាការវាយតម្លៃពីផលប៉ះពាល់លើពលរដ្ឋកូដូវ៉ាដែលមានផ្ទុកជំងឺអេដឬហៅកាត់ថាស៊ីហ្វីសមានគោលបំណងធ្វើតេស្តពិនិត្យឈាមថ្នាក់ជាតិរោគមេរោគអេដលើពលរដ្ឋកូដូវ៉ាហើយបន្ទាប់មកប្រើប្រាស់លទ្ធផលនេះដើម្បីធ្វើការវាយតម្លៃទៅលើការរីករាលដាលមេរោគអេដនៅក្នុងប្រទេសកូដូវ៉ាគម្រោងសិក្សាស្រាវជ្រាវស៊ីហ្វីសបានទទួលថវិកាឧបត្ថម្ភពីគម្រោងសង្គ្រោះបន្ទាន់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកស្ដីពីជំងឺអេដឬហៅកាត់ថា PEPFAR ប្រទេសកូដូវ៉ាគឺជាប្រទេសមួយក្នុងចំណោមប្រទេស13ដែលមានគោលដៅគ្រប់គ្រងការរីករាលដាលមេរោគអេដឲ្យបានត្រឹមឆ្នាំ2020នៅក្រោមយុទ្ធសាស្ត្ររបស់គម្រោង PEPFAR
កិច្ចប្រជុំរបស់គណៈកម្មាធិការដឹកនាំគម្រោងស្រាវជ្រាវ CFIES បានផ្ដល់នូវយុទ្ធសាស្ត្រណែនាំនឹងការត្រួតពិនិត្យលើការសិក្សានេះដែលបានចាប់ផ្ដើមនៅក្នុងខែសីហាឆ្នាំ2017មកទល់ពេលនេះមានពលរដ្ឋចំនួន 11,000 គ្រួសារបានចូលរួមនៅក្នុងគម្រោងនេះនិងបានពិនិត្យឈាមរោគមេរោគអេដលទ្ធផលបឋមរបស់គម្រោង CFIES ត្រូវគេរំពឹងថានឹងទទួលបាននៅត្រឹមខែធ្នូឆ្នាំ2018លោកស្រី Catherine Brucker ភារធារីរបស់ស្ថានទូតសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាការងារវិយតម្លៃទាំងនេះគឺជាការងារស្មុគស្មាញហើយខ្ញុំសូមកោតសរសើរចំពោះការបដិញ្ញាចិត្តខ្ពស់និងការចូលរួមពីភាគីដៃគូសំខាន់ៗជាច្រើនផ្សេងទៀតតំណាងមកពីមជ្ឈមណ្ឌលសហរដ្ឋអាមេរិកសម្រាប់ត្រួតពិនិត្យនិងទប់ស្កាត់ជំងឺហៅកាត់ថា CDC បានចូលរួមក្នុងកិច្ចប្រជុំនេះតាមការអញ្ជើញរបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងអនាម័យសាធារណៈគឺលោកវិជ្ជបណ្ឌិត Raymond Goudou Coffey ដែលជាអ្នកដឹកនាំគណៈកម្មាធិការនេះនិងបានបញ្ជូននាយកតការឡៃរបស់លោកធ្វើជាតំណាងនៅក្នុងកិច្ចប្រជុំនេះលោកស្រីនាយិកាប្រចាំប្រទេសរបស់ CDC បានពន្យល់ថានៅពេលបញ្ចប់គម្រោងវិយតម្លៃនេះCFIES នឹងជួយប្រទេសកូដូវ៉ាឲ្យទប់ស្កាត់ការឆ្លងមេរោគអេដនិងជួយដល់កិច្ចខំប្រឹងប្រែងការព្យាបាលឲ្យបានប្រសើរជាងមុនលោកស្រីក៏បានកោតសរសើរដល់ជំនាញនិងការដឹកនាំរបស់ក្រសួងក្នុងការអនុវត្តគម្រោងនេះផងដែរតំណាងមកពីវិទ្យាស្ថានជាតិសេតេនិងពីអង្គការសុខភាពពិភពលោក WHO ក៏បានថ្លែងនៅក្នុងពិធីបើកការប្រជុំនេះដែរប្រទេសឡេសូតូម៉ាឡាវីស្វាស៊ីឡង់អូហ្គង់ដាសាំប៊ីនិងស៊ីមបាវេបានបញ្ចប់គម្រោងវិយតម្លៃស្រដៀងគ្នានេះដែលបានទទួលការគាំទ្រពីគម្រោងភេបហ្វាកាលពី18ខែកន្លងទៅ CDC និងភាគីពាក់ព័ន្ធផ្សេងទៀតរួមទាំងកម្មវិធី ICAP នៃសាកលវិទ្យាល័យ Columbia ក៏បានជួយដល់រដ្ឋាភិបាលក្នុងការសិក្សាស្រាវជ្រាវទាំងនេះផងដែរលោកស្រីភារធារី Brucker បានថ្លែងតាមសម្ដីដើមថាសហរដ្ឋអាមេរិកនិងប្រទេសកូដូវ៉ាគឺជាដៃគូយូរអង្វែងជាមួយគ្នាក្នុងវិស័យសុខភាពសាធារណៈជាង30ឆ្នាំមកហើយយើងដឹងថាការទទួលបានទិន្នន័យត្រឹមត្រូវគឺមានសារៈសំខាន់ក្នុងការគ្រប់គ្រងការរីករាលដាលមេរោគអេដដូច្នេះខ្ញុំពិតជាគាំទ្រការសិក្សាដ៏មានប្រសិទ្ធភាពពីសារៈសំខាន់នៃលទ្ធផលរបស់គម្រោងសិក្សាស្រាវជ្រាវ CFIES លោកអ្នកទើបតែបានស្ដាប់បទវិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទីនេះលោកសុកខេមរានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកខេមរាចា៎បាទសូមអរគុណមរិវ៉ាន់រដ្ឋមន្ត្រីក្រសួងការបរទេសអង់គ្លេសបានថ្លែងថាគ្មានគម្រោងការវាយប្រហារតាមអាកាសបន្ថែមទៀតប្រឆាំងនឹងសេរីទេក៏ប៉ុន្តែប្រទេសរបស់លោកនិងសម្ព័ន្ធមិត្តនឹងនៅតែគិតពិចារណាលើវិធានការទៅមុខប្រសិនបើមេដឹកនាំសេរីបាសៀអាអាសាដប្រើអាវុធគីមីប្រឆាំងនឹងពលរដ្ឋរបស់ខ្លួនឯងសហរដ្ឋអាមេរិកបារាំងនិងអង់គ្លេសបានវាយប្រហារការពិព្រឹកថ្ងៃសៅរ៍ដោយបាញ់គ្រាប់កំជ្រួចមីស៊ីលចំនួន105គ្រាប់តម្រង់ទៅកាន់អាគារមានអាវុធគីមីរបស់ប្រទេសសេរីចំនួន3កន្លែងផ្សេងគ្នាដែលមួយកន្លែងស្ថិតនៅខាងក្នុងរដ្ឋធានីដាម៉ាកាសនិងពីរកន្លែងផ្សេងទៀតស្ថិតនៅជិតតំបន់ហ ோம் ជាប់នឹងព្រំដែនប្រទេសលីបង់ភាគខាងជើងក្រមមន្ត្រីយោធាអាមេរិកបាននិយាយថាការវាយតម្លៃបឋមបឋមរបស់ខ្លួនបានបង្ហាញថាគ្រាប់កំជ្រួចមីស៊ីលនីមួយៗបានបាញ់ចំគោលដៅដោយបានធ្វើឲ្យទីតាំងទាំងនោះក្លាយជាគំនរបាក់បែកនៅក្នុងពេលដែលគ្មានការធ្វើឲ្យរងរបួសដល់ពលរដ្ឋស៊ីវិលណាម្នាក់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានការពារការប្រើពាក្យពេចន៍របស់លោកដែលសរសេរថាបេសកកម្មបានសម្រេចដែលលោកចង់និយាយយោងទៅដល់ការវាយប្រហារតាមអាកាសដឹកនាំដោយសហរដ្ឋអាមេរិកដើម្បីប្រឆាំងនឹងប្រទេសសេរីលោកត្រាំបានផ្សព្វផ្សាយតាមប្រព័ន្ធសង្គម Twitter នៅថ្ងៃអាទិត្យនេះថាបេសកកម្មបានប្រព្រឹត្តទៅដោយល្អឥតខ្ចោះដោយមានភាពប្រកបប្រជាដែលរឿងនោះគ
ឺជាវិធីតែមួយដែលប្រព័ន្ធផ្សព្វផ្សាយព័ត៌មានคล้ายๆបានបរិហារឲ្យរឿងនោះហើយដែលលោកប្រើពាក្យថាបេសកកម្មបានសម្រេចលោកត្រាំបានប្រើប្រយោគកាលពីថ្ងៃសៅរ៍នេះហើយក៏បានធ្វើឲ្យមានការប្រៀបធៀបលោកទៅនឹងលោកចចW Bush ដែលកាលពីឆ្នាំ2003ឈរក្រោមពាក្យស្លោកដែលគេសរសេរថាបេសកកម្មបានសម្រេចនៅពេលដែលលោក Bush ប្រកាសប្រតិបត្តិការវាយប្រហារដ៏ធំដែលត្រូវបញ្ចប់នៅក្នុងប្រទេសអ៊ីរ៉ាក់រយៈពេល6សប្តាហ៍បន្ទាប់ពីមានការចូលឈ្លានពានតែសង្គ្រាមនោះបានអូសបន្លាយពេលរហូតដល់5ឆ្នាំប្រទេសប៉ាគីស្ថាននិយាយថាការវាយប្រយុទ្ធគ្នាឆ្លងដែននៅថ្ងៃអាទិត្យនេះបានសម្លាប់ទាហានប៉ារ៉ាចំនួន2នាក់និងធ្វើឲ្យរងរបួស5នាក់ផ្សេងទៀតជនភៀសខ្លួនដោយសារទឹកជំនន់របស់ប្រទេសស៊ូដង់ខាងត្បូងដែលជាប្រទេសមានសង្គ្រាមរ៉ាំរ៉ៃស៊ីវិល5ឆ្នាំនោះត្រូវបានគេហៅថាជាប្រទេសមានវិបត្តិកូនក្មេងមេធាវីការពារសិទ្ធិជនស្រឡាញ់ភេទដូចគ្នានិងជាអ្នកតស៊ូមតិដើម្បីបរិស្ថានបានសម្លាប់ខ្លួនឯងនៅក្នុងទីក្រុងញូវយ៉កកាលពីថ្ងៃសៅរ៍នៅក្នុងពេលដែលមានការតវ៉ាគួរឲ្យភ័យខ្លាចមួយនឹងការបំផ្លិចបំផ្លាញប្រព័ន្ធអេកូឡូស៊ីកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30 នាទី